ញាតិក្រុមនឹងជម្រាបសួរប្រិយមិត្តដែលចូលចិត្តតាមដានសន្តានព័ត៌មានតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថាកប់ណាកំររបានឃើញចែកដានាឆ្លៀតឈុតសិចស៊ីបែបនេះពេលទៅលេងសមុទ្រលំហែកាយរហូតហ្វេនហ្វេនលួតមាត់សសើរគ្រប់គ្រប់គ្នាជឿជាក់ថាប្រិយមិត្តច្បាស់ជាបានស្គាល់ហើយថាកាយពេជ្រត្រីដានាដែលជាបុគ្គលម្នាក់ដែលមានចិត្តសប្បុរសធម៌ តែងតែជួយដល់ជនក្រីក្រខ្វះខាតនានានិងបានចូលរួមថវិកាជាមួយរដ្ឋាភិបាលក្នុងការជួយឧបត្ថម្ភជាច្រើនផងដែរយ៉ាងណាមិញកាលពីថ្ងៃទី15ខែមករាឆ្នាំ2020ចែកដានាបានទៅលេងកំពង់សោមនិងបានបង្ហោះវីដេអូក្នុងបណ្ដាញសង្គម TikTok ជាមួយនឹងការស្លៀកឈុតដើរលេងសមុទ្របែបស៊ីស៊ីយ៉ាងទាក់ទាញ hơi miền phèn phèn chỉ chán bàn châu từ không muốn xa xa cục cục khí tại mà đòn chà à tập bọn ấy nên khi nhóm xong mình chọc tập bọn ấy chà xong ở còn sống chim rịp lìa.